យើងបន្តមេរៀនទី3បន្តទៀតវិធីបូកចំនួនទសភាគនិងចំនួនទសភាគយើងមើលលំហាត់ឧទាហរណ៍ទី1 6.3បូកនឹង7.21ក្នុងការបូកយើងត្រូវរៀបលេខឲ្យត្រូវទៅតាមខ្ទង់ផ្នែកគត់និងផ្នែកទសភាគខ្ទង់រាយខ្ទង់ភាគ10ខ្ទង់ភាគរយរួចយើងចាប់ផ្ដើមបូក លេខ1ទម្លាក់ចុះ3បូក2 5សញ្ញាចុចទម្លាក់ចុះ6បូក7 13យើងមើលលំហាត់ទី2បន្តទៀត7.5បូកនឹង24.46ផ្នែកគត់ផ្នែកទសភាគខ្ទង់រាយខ្ទង់10ខ្ទង់ភាគ10ខ្ទង់ភាគរយ រួចយើងចាប់ផ្ដើមបូក6ទម្លាក់ចុះ5បូក4 9សញ្ញាចុចទម្លាក់ចុះ7បូក4 11សរសេរលេខ1ត្រាទុក1 1បូក2 3យើងមើលលំហាត់ទី3បន្តទៀត92.81បូកនឹង607.722ដើម្បីបូកយើងត្រូវរៀបលេខឲ្យត្រូវទៅតាមខ្ទង់ផ្នែកគត់និងផ្នែកទសភាគខ្ទង់រាយខ្ទង់10ខ្ទង់រយខ្ទង់ភាគ10ខ្ទង់ភាគរយខ្ទង់ភាគពាន់រួចយើងចាប់ផ្ដើមបូក2ទម្លាក់ចុះ1បូក2 3 8បូកនឹង7 15សរសេរលេខ5ត្រាទុក1សញ្ញាចុចទម្លាក់ចុះ1បូក2 3 3បូកនឹង7 10សរសេរលេខ0ត្រាទុក1 1បូកនឹង9 10សរសេរលេខ0ត្រាទុក1 1បូកនឹង6 7